នៅថ្ងៃទី4ខែតុលាឆ្នាំ2022នេះព្រះគ្រូទេពសថាចារ្យនុតសរតដែលជាព្រះចៅអធិការវត្តដំណាក់សម្ដេចអូវហៅទំនប់ប្រការព្រះគ្រូសាសនៈសថាញៀនបច្ចសម្មឌីដែលមានព្រះតីជ្រះថ្លាចែកទានដល់ពុទ្ធបរិស័ទស្ថិតនៅក្នុងឃុំពេជ្រមនីស្រុកកងពិសីខេត្តកំពង់ស្ពឺសរុបចំនួន50គ្រួសារក្នុងនោះមានភូមិប្រពាំងរកាភូមិថ្នល់បត់ភូមិពេជ្រមនីភូមិគោកដង្កោនិងភូមិត្រពាំងស្នូលក្រោមអធិបតីភាពលោកម៉ាសវ៉ាតជាប្រធានក្រុមប្រឹក្សាស្រុកកងពិសីនឹងលោកចែមរឹមវុធីជាគណៈអភិបាលនៃគណៈអភិបាលស្រុកកងពិសីរួមនឹងការិយាល័យធម្មការនិងសហការីលោកមេឃុំនិងសហការីឃុំរួមជាមួយលោកមេភូមិលោកតាលោកយាយលោកអាចារ្យគណៈកម្មការដែលបានធ្វើចំនួន50គ្រួសារក្នុងនោះមានមួយគ្រួសារទទួលបានអង្ករចំនួន50គីឡូក្រាមមីមួយកែខ្ទឹមសមួយកញ្ចប់ទឹកត្រីមួយយួរត្រីខមួយយួរទឹកស៊ីអ៊ីមួយយួរទឹកដោះគោមួយកំប៉ុងស្ករសកន្លះគីឡូប៊ីចេងកន្លះគីឡូតែមួយកញ្ចប់អំបិលមួយកញ្ចប់និងថវិកាចំនួន20,000 រៀល